ជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាសូមនាំអារម្មណ៍ប្រិយមិត្តទៅតាមដាននៅវីដេអូសង្ខេបឬក៏វីដេអូខ្លីៗអំពីការប្រកួតកីឡាប្រដាល់គុនខ្មែរនេះស្ថានទីទូរទស្សន៍ CNC ក្នុងកម្មវិធីអ្នកតស៊ូគុនខ្មែរភេសជ្ជៈកុជលខ្ញុំបាទនឹងលើកយកនៅគូប្រកួត 3 គូដល់គូឲ្យចាប់អារម្មណ៍បាទគឺទី 1 គឺជាចំនួនរវាងកីឡាករស៊ុនរ៉ាគីមក្នុងប្រភេទទម្ងន់ 60 គីឡូក្រាមដែលត្រូវជួបជាមួយនឹងកីឡាករឡុងបេងលឿននិងគូពិសេសប្រចាំសប្តាហ៍គឺជាចំនួនរវាងកីឡាករធឿនធីរ៉ាដែលត្រូវជួបជាមួយនឹងកីឡាករឈឹងល្វីអញ្ចឹងសូមអរំប្រិយមិត្តទៅតាមដាននៅវីដេអូនៃការប្រកួតបាទជាបន្តបន្តដូចតទៅ ការប្រកួតយ៉ាងសុខស្វាញ5តាក់ចៃក្រមគឺផ្ដោតបន្ទុកមិនឯកច្ឆានគឺឈ្នះដោយ3ទល់នឹង2ជាជំនះគឺបានទៅលើកីឡាករបង្គោលក្រហមសូនរ៉ាគីមបាទឥឡូវយើងឈានមកដល់គូទី2បាទគឺជាចំនួនរវាងកីឡាករយេនឌីណាក្នុងប្រភេទទម្ងន់ 5 តាក់ពេញជាជំនះគឺអញ្ញកណ្ដាបានផ្ដល់ទៅលើកីឡាករយេនឌីណាបង្គោលក្រហមឥឡូវយើងឈានមកដល់គូពិសេសប្រចាំសប្តាហ៍តែម្ដងក្នុងសង្វៀន CNC នៃកម្មវិធីអ្នកតស៊ូគុនខ្មែរប្រជាកុជលគឺជាចំនួនរវាងកីឡាករធឿនធីរ៉ាក្នុងប្រភេទទម្ងន់ 61 គីឡូក្រាមបង្គោលក្រហមត្រូវតតាំងជាមួយនឹងកីឡាករបង្គោលឃីវគឺកីឡាករឈឿងល្វីអញ្ចឹងសូមទទួលស្នាក់នឹងការបាទប្រកួតនៅវីដេអូសង្ខេបខ្លីៗបាទទាំងស្រុងដោយតទៅអត់ផល Thank you.
ពីបាទរវាងកីឡាករធឿនធីរានិងកីឡាករឈុនល្វីគឺពិតជាលឿនមែនតើការប្រកួតគឺដោយសារតែខាងមាធីរាគឺកំដាប់ដៃរបស់គាត់គឺពិតជាធ្ងន់ពីតាំងពីទឹកបណ្ណោះបាទគឺធឿនធីរាបានប្រើកំដាប់ដៃស្ដាំរបស់គាត់បាទពីនៅខាងក្នុងទឹកទី 1ទី 2ឃើញថាអ្នកទី 2លេងសើបាទទុកលេងសើទុករីកលក្ខនៅបច្ចេកទេសហើយគឺចាញ់ទាំងអស់តែម្ដងបាទពិសេសនោះគឺឈឿនល្វីត្រូវបានធានារាបាទប្រើកំដាប់ដៃឲ្យអាញាកណ្ដាររត់ម៉ាសាបាទរត់ម៉ាសាអង្គនេះបាទដៃស្ដាំរបស់ធារាគឺអាញាកណ្ដារត់ទៅលើឈឿនល្វី រាប់ត្រឹម 8 បន្តការប្រកួតគឺម្ដាយស្ដាំនេះហើយដែលធ្វើឲ្យឈឿនល្វីបាទបានត្រូវលោកអាញាកណ្ដាបញ្ឈប់ក្រាប់គាត់បាទគឺដួលបាទលក្ខណៈគេថាសន្លប់នេះបាទគឺវង្វេងតែម្ដងមួយដៃបាទក្រុមគ្រូពេទ្យនិងបាទអ្នកឲ្យទឹកបានចោជួយមើលបាទសង្គ្រោះបាទដូចជាមើលអាការៈរបស់កីឡាករឈឿនល្វីដូច្នេះជាជំនះគឺបានទៅលើកីឡាករធឿនធារាបាទបន្ទាប់ពីផ្ដួលកីឡាករឈឿនល្វីឲ្យបោះបង់ការប្រកួតត្រឹមទឹកទី 2